យើងរួចមកពេលបានថ្ងៃហ្នឹងឯងបានថ្ងៃហ្នឹងមានដល់ស្អែកទៀតតាដល់ទឹកក្រោយទៀតតាបងអូយកូនអ៊ីនបង favorite របស់ខ្ញុំដាក់ចិត្តបន្លែនេះបន្លែនោះនេះមានតែនោះណែបងបន្លែអូខ្ញុំមកដាក់នេះមកចុះសំភារនេះដាក់ទាំងនោះហ្នឹងយេចិត្តអូនៅក្តាមក្តាមវិញណាខនៅក្តាមក្តាមខ្ញុំសឡនេះសឡចាចាបងឌូខោអោតបងអត់អីទេខ្ញុំខ្លន់លោពីរអ្នកហ្នឹងហ្នឹងសមោលុយខ្លន់លោយខ្លន់មកគេគេគេចាស់ហើយបងបងឡាក់អូហ្នឹងឯងដូចតែគ្នាហ្នឹងចាបងឡាក់ផលណែថាយកសឡផ្ញើប្តីឯនេះនេះដាក់នេះមកបងអរគុណអរគុណអូឆ្ងាញ់ណាស់អូសឡហ្នឹង favorite ខ្ញុំហ្នឹងបងដាក់ខាងនោះមួយដាក់ដាក់នៅជួរមានសិបឡុកបែកអត់នេះដាក់អត់ទេបងញ៉ាំនេះក៏ហើយញ៉ាំទៅសក់ខ្មែរកំងតាម្ជូរគ្រឿងបបដល់ប៉ាញ៉ាំទៅក៏ថាមិនអីកាត់កាត់ប្រាកាត់ប្រាបងចដលមួយខ្ញុំថាជួយខ្លួនឯងខ្លួនឯងជួយចិត្តបាទ300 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 300អរអរឯងមកជួយគេណាស់នេះមួយទេណាបងណាទេបរិយាទេនេះឯងនៅជួយគេនេះមួយតែមួយតែទៅទៅហើយខ្លាំងហើយបងទៅបាទទៀត